ហើយពាក្យភាសិតបុរាណមួយលោកពោលថាបើស្រឡាញ់ស្រីឲ្យបួសហើយបើស្រឡាញ់ភ្នោះឲ្យសឹកពាក្យនេះស្ដាប់មើលទៅវាដូចជាបើយើងគិតមកភ្នែកទៅថាអាម៉េចបានជាស្រឡាញ់ស្រីហើយឲ្យតែបួសវិញមកពីអត់លុយទៅដឹងគេទៅបួសទៅបានលុយទៅដឹងគេឬយ៉ាងម៉េចណាអញ្ចឹងបួសក្នុងទីនេះមិនមែនថាបួសអីស្លៀកស្បង់ស្លៀកចពោអីទេបានន័យថាបើស្រឡាញ់ស្ត្រីក៏បីធ្វើចិត្តឲ្យធ្ងន់ដូចអ្នកបួសអញ្ចឹងបុរាណភាសិតនោះព្រោះធម្មតារស់នៅជាមួយមនុស្សស្រីនិយាយច្រើនទាស់ច្រើនខឹងច្រើនរឿងច្រើនអញ្ចឹងហើយបានរឿងហ្នឹងមិនមែនថាស្ត្រីផ្ដើមរឿងទេតែប្រភពនៃរឿងគឺភាកច្រើនមនុស្សស្រីមនុស្សស្រីយើងមើលដូចរៀមកេអីវាយគ្នាងាប់យៈមនកោអលាយលង្កាដោយសារស្រីមួយហើយងាប់តបស្វាងាប់យោច្រើនណាស់បាត់បង់ជីវិតបើតែយើងស្ដាប់ទៅស្ទើរតែបាញ់សទៅអាលាយលង្កាអាលាយឯណាឯណីហោហែណារឿងដល់អីសីអីសូទៅទៀតគ្រាន់តែរឿងស្រីម្នាក់អញ្ចឹងស្ត្រីជាប្រភពនៃបញ្ហាហ្នឹងបានតែបុរាណលោកថាបើស្រឡាញ់ស្រីក៏ចោតតែធ្វើចិត្តឲ្យធ្ងន់ដូចអ្នកបួសអញ្ចឹងបើតែត្រឹមស្រាលស្រាលល្មមល្មមទេទប់នឹងកំហឹងទប់នឹងបញ្ហាហ្នឹងមិនចប់ទេបានលោកឲ្យកាលណាស្រឡាញ់មនុស្សស្រីហ្នឹងឲ្យបួសបើស្រឡាញ់ភ្នោះឲ្យសឹកសឹកក្នុងទីនេះមិនមែនសឹកចាកសិក្ខាបទអីទេឲ្យសិក្សានោះណាព្រោះកាលណាយើងជាអ្នកបួសមិនសិក្សាហើយវាចប់យើងវាចាប់របៀបមិនទៅវាចាប់ត្រង់ថាគេអ្នកស្រុកគ្នាខ្លះរកស៊ីទទួលទានផងធ្វើការផងបំរើមេដាបីដាចិញ្ចឹមគោក្របីធ្វើស្រែចម្ការផងនៅតែគេយកពេលមកសិក្សារៀនសូត្រទៅចិត្តតម្រង់តែយើងជាអ្នកបួសនេះមិនមានភារៈអីដូចជាគេជាកុហកទេមិនមានពេលឯណាទៅជួស្រែជួស្រូវគ្មានគោធ្វើក្របីគៀងទាអីមិនមានទេគឺយើងនៅតែក្នុងវត្តអារាមធ្វើធ្វើដែលយើងគួរបីប្រតិបត្តិហើយសល់ពេលប្រហែលគឺរៀនសូត្រតែបើយើងមិនបានរៀនសូត្រទេវាចាញ់កូនអ្នកស្រុកព្រោះវត្តអារាមជាឃ្លាំងនៃចំណេះដឹងវប្បធម៌អរិយធម៌ប្រពៃណីទំនៀមទម្លាប់និងជំនឿសាសនាយើងក៏បីរៀនសូត្រឲ្យគ្រប់ជ្រុងជ្រោយបើតែរៀនមិនចប់ក៏ហីទៅចោះតែក្នុងអំណាចទៅពេលបួសហ្នឹងក៏បីរៀនកុំឲ្យម្ចាស់ម្ចាស់បំណុលរបស់យើងហ្នឹងគឺគឺបរិស័ទដែលលោកឧបត្ថម្ភទំនុកបំរុងយើងហ្នឹងគឺជាជាម្ចាស់បំណុលយើងហើយតែគាត់មិនមែនជាញាតិនឹងយើងមិនមែនជាបងប្អូនមិនមែនជាសាច់សាលោហិតយើងទេដូចតែនងគ្នាអញ្ជើញមករាប់ម៉ឺនរាប់ពាន់នាក់ហ្នឹងអញ្ចឹងមិនមែនជាញាតិអីនឹងប្រសងទេមិនមែនជាប់បងជាប់ប្អូនទេទេបើទោះទៅហៅគ្នាម៉ែកូនយាយតាមិនក៏មិនមែនជាសាច់ញាតិគ្នាណាតែហេតុអ្វីបានគេចូលមកទំនុកបំរុងយើងដូចជាកូនដូចជាចៅបង្កើតព្រោះអាស្រ័យយើងជាអ្នកបួសក្នុងសាសនាហើយគ្នាជាអ្នកដែលជ្រះថ្លាក្នុងសាសនាអញ្ចឹងលៃយ៉ាងម៉េចក៏បីយើងនឹងរៀនសូត្រដើម្បីតបស្នងសងគុណម្ចាស់បំណុលដែលគេឧបត្ថម្ភបើទំនុកបំរុងយើងនឹងហើយកាលណាជាអ្នកបួសលោកមិនចេះទេវាពិបាកពិបាកយ៉ាងម៉េចកាលដែលបួសនេះមិនមែនត្រូវចេះតែមួយខាងទេមិនមែនត្រូវតែអូត្រូវតែរៀនចាប់បញ្ញត្តិបាត់អញចាប់អនុបណ្ឌិតហើយអីហើយឬក៏បណ្ឌិតហើយធ្វើការបើទេត្រូវតែរៀនសូត្រពីព្រះបរិយ័តច្បាប់វិន័យក្បួនខ្នាតក្នុងសាសនាទៀតផងព្រោះដើម្បីធ្វើខ្លួនឲ្យត្រូវក្នុងសង្គមកាលណាយើងចូលទៅផ្នែកអាណាចក្រយើងចេះដឹងអំពីច្បាប់របស់អាណាចក្រកាលណាយើងចូលទៅក្នុងផ្នែកពុទ្ធចក្រយើងចេះដឹងអំពីផ្នែកពុទ្ធចក្រទើបអភិសមាចាការញ៉ាំងខ្លួនឯងឲ្យប្រព្រឹត្តទៅក្នុងជីវភាពបច្ចុប្បន្នមិនឆ្កងមើលទៅមិនឆ្កងខ្វះអីព្រះវិខុសង្ឃសាមណេរដែលលោករៀនបានជ្រៅជ្រះពងពោះបណ្ឌិតអនុបណ្ឌិតហើយតែកាលណារៀននៅច្បាប់នោះវាជាច្បាប់របស់សាមញ្ញជនទេបណ្ឌិតក្នុងទីនេះមិនមែនសំដៅដល់បណ្ឌិតក្នុងសាសនាទេ អញ្ចឹងការអនុវត្តការធ្វើខ្លួនច្បាប់ក្រមទាំងអស់នោះវាជាច្បាប់ក្រមរបស់សាមញ្ញជនអញ្ចឹងហើយយើងធ្វើទៅមើលទៅថាប្រសង់ដូចប្រសក់ប្រសក់ប្រសង់ដែលបុរាណលោកពោលថាទាហានធ្វើរឹកដោយអាចារ្យអ្នកបុកក្នុងសាសនាពាក់សក្រាំព្រោះដែលកាលណាខ្លួនឯងរៀនបានជ្រៅជ្រះផ្នែកអាណាចក្រទៅវាភ្លេចតែខ្លួនឯងជាអ្នកបួសទៅក៏តម្កុំតម្កើងរឹកពីហ្នឹងបែបតែមនុស្សពាក់កាយមួយអីចឹងទៅបានតែនិមន្តទៅនិមន្តអត់បានមើលឆ្វេងមើលស្ដាំទៅព្រោះតែភ្លេចភ្លេចតែអានតែខ្លួនក៏បានរៀនជ្រៅជ្រះទៅមិនបាននឹកទៅដល់អភិសមាចារក្នុងកិច្ចរបស់អ្នកបួសអញ្ចឹងបានរៀនទាំងពីររៀនពីពុទ្ធចក្រផងអាណាចក្រផងដើម្បីធ្វើខ្លួនឲ្យសមឲ្យសមជាសមណសក្យបុត្រជាអ្នកបួសក្នុងសាសនាព្រោះយើងជាចំណែកមួយក្នុងការទ្រទ្រង់សាសនាតែក៏ជាចំណែកមួយក្នុងការរំលាយក្នុងការដុតចោលក្នុងការទិចនៃពុទ្ធសាសនាដែរព្រោះសត្វរាជសីកាលណាស្លាប់ទៅមិនមានសត្វឯណាហ៊ានមកស៊ីសាកសពសត្វរាជសីទេក្រៅតែពីដង្កូវក្នុងក្នុងខ្លួនដែលកើតចេញពីសាកសពរបស់រាជសីយ៉ាងណាមិញសាសនានេះមិនមែនបុគ្គលឯណាមករំលងរំលាយបានក្រៅតែពីបរិស័ទក្នុងសាសនាអញ្ចឹងយើងរាល់ថ្ងៃដូចជាវុកមុខពីរអញ្ចឹងណាកាលណាយើងសិក្សារៀនសូត្របប្រតិបត្តិត្រូវទៅយើងជាចំណែកមួយក្នុងការជួយឲ្យសាសនាហ្នឹងមានភាពថិតថេរយូរអង្វែងគង់វង្សតែកាលណាយើងធ្វើខ្លួនខុសទៅយើងជាចំណែកមួយក្នុងការរំលាយរំលងនៃពុទ្ធសាសនាអញ្ចឹងយើងក៏បីជួយជួយជួយយ៉ាងម៉េចគឺជួយសិក្សារៀនសូត្រយកចំណេះដឹងមកឲ្យតែខ្លួនឯងវិញទេដើម្បីញ៉ាំងសទ្ធាអ្នកដែលមិនទាន់ជ្រះថ្លាក្នុងសាសនានេះឲ្យជ្រះថ្លានិងញ៉ាំអ្នកដែលជ្រះថ្លាហើយឲ្យរឹងរឹកទៅជ្រះថ្លាអញ្ចឹងគុណប្រយោជន៍នៃសាលារៀនគុណប្រយោជន៍នៃការសិក្សារបស់ព្រះពុទ្ធសង្ឃមានអត្ថប្រយោជន៍រាប់ប្រមាណមិនបានស្រ័យលែងណាយើងជាបរិស័ទក៏ក៏បីចូលរួមចំណែកឧបត្ថម្ភកម្ពុជាជាពិសេសប្រសង់ដែលលោកសិក្សារៀនសូត្រសាមញ្ញសិស្សនៅតាមបណ្ដារាជធានីធំធំឃើញថាលោកមានជីវភាពលំបាកដោយការខ្វះនៅចង្ហាន់ខ្វះនៅសម្ភារៈសិក្សារៀនសូត្រយើងក៏បីលៃយ៉ាងម៉េចជួយទំនុកបំរុងព្រោះស្រុកខ្មែរយើងវាមិនទាន់ទលំទលាយដូចស្រុកជិតខាងទេកាលណាប្រទេសលាវក្តីប្រទេសថៃក្តីតែពិភពសំចេញបិណ្ឌបាតទៅគឺបានចង្ហាន់បានបិណ្ឌបាតនិងបានសម្ភារៈប្រើប្រាស់មកសិនគ្រប់គ្រាន់តែស្រុកយើងមិនសូវទេសប្តាហ៍តាមបណ្ដារាជធានីអីគឺដាក់បាតលោកគឺមិនបានដោតទៅលើអ្វីដែលជាគ្រឿងទ្រទ្រង់ប្រចាំថ្ងៃទេយើងក៏ងាយស្រួលจะដាក់បច្ច័យបច្ច័យអីចឹងទៅហើយវត្ថុទាំងអស់នោះក្តីក្បិតថាវាជួយសម្រាលមែនតែប្រជាជនយើងនៅមានកម្រិតនៅមានកម្រិតបានន័យថាសទ្ធាមិនមិនមិនខ្លាំងខ្លាំងមិនជ្រៅជ្រះទៅពីមុនដោយសារអីដោយសារតែឃើញការបប្រតិបត្តិខុសរបស់បុគ្គលមួយចំនួនដែលបួសក្នុងសាសនាទៅលោកបានបួសទៅលោកមិនបានសិក្សារៀនសូត្រលោកនៅឆ្កងឆ្កងឲ្យយើងចេះតែចោទថាអ្នកបួសឥឡូវយ៉ាងនេះយ៉ាងនោះចឹងទៅតែតាមពិតរឿងអ្នកខុសអ្នកខូចនោះមិនមែនមានតែឥឡូវនោះទេយើងគិតមើលបរាជិកព្រះបញ្ញត្តិតាំងពីពេលណាមកសិក្ខាបទបរាជិកលោកកំណត់តាំងពីព្រះអង្គគង់ធរមាននៅម្ល៉េះចឹងបញ្ជាក់ថាអ្នកខូចមានតាំងពីសម័យនោះមកម្ល៉េះមិនមែនត្រឹមតែមានឥឡូវនោះទេ